រឿងសម្ពាធគ្រួសារស្ថិតនៅក្នុងពេលវេលាដ៏ឈានលឿននៃសម័យកុំព្យូទ័រមនុស្សជាច្រើនតែងរស់នៅជាមួយនឹងការប្រើប្រាស់សម្ភារៈល្អៗដែលធ្វើឲ្យជីវិតរបស់ពួកគេរស់នៅស្រួលគ្រួសារនីមួយៗគឺតែងតែបញ្ជូនកូនទៅសិក្សានៅតាមសាលានានាដែលមិនខុសអ្វីពីគ្រួសារមួយនេះដែរគ្រួសារមួយនេះមានសមាជិក3នាក់ដោយមានតែឪពុកម្ដាយនិងកូនស្រីម្នាក់តែប៉ុណ្ណោះព្រោះតែពួកគេមិនចង់បានកូនច្រើនឡើយកូនស្រីរបស់ពួកគេមានឈ្មោះថាធីកាដែលមានអាយុ16ឆ្នាំម៉ាក់ប៉ាកូនទៅរៀនហើយថ្ងៃនេះមានរៀនសំខាន់ផងកូនប្រញាប់ទៅហើយណាម៉ាម៉ាក់កូនទៅរៀនអីក៏ថ្ងៃម្លេះកូនម៉ោងមិនទាន់មួយផងចេញទៅបាត់ហើយបាយវិញសឹងមិនត្រង់មាត់កូនឯងទៅរៀនឬក៏ទៅដើរលេងនឹងហើយទៅរៀននឹងជាមួយអ្នកណាគេម៉ាក់ទាជូនទៅប្រហែលដងហើយមិនដែរឲ្យម៉ាក់ជូនទៅសោះដឹងទេទៅរៀនជាមួយពួកម៉ាក់ពួកភឿនអស់ហ្នឹងវាមិនល្អភ្នែកញាតិទេតែម៉ាក់មិត្តភក្តិរបស់កូនសឹកតែស្រីស្រីតែម៉ាក់កូនមិនចង់ពិបាកម៉ាក់ច្រើនហើយណាមួយផ្ទះនេះគេជិះកាត់តាមផ្លូវនេះផងអញ្ចឹងហើយកូនក៏ទៅជាមួយគេហ្មងទៅកូនក៏បានប្រាប់ម៉ាក់ជាច្រើនដងមកហើយដែររៀនហើយឆាប់មកផ្ទះវិញឲ្យទៀងពេលអត់មានដល់លេងរហូតទៅណាតាមប៉ាមើលការវិភាគរៀនគួរដូចជាម៉ោង3ទៅណាកុំឲ្យលឺម៉ោងឲ្យសោះចាប៉ាកូនមិនដែលដើរលេងលើម៉ោងរាល់ថ្ងៃនឹងនិយាយចប់ធីកាក៏បានដើរចេញទៅរៀនគួរបាត់ទៅម៉ោង3ធីកានិងនៀតបានចេញពីរៀនគួរពួកគេក៏បាននិយាយគ្នានៀតគ្នាអត់យល់មេរៀនមិញទេគ្នាឡើងទៅស្មុគស្មាញរឿងម៉ាក់ប៉ានៅផ្ទះគ្នាភ្លេចស្រាប់គ្រូបាត់ទៅហើយអឺមិនអីទេគ្នាយល់តើអញ្ចឹងទៅផ្ទះគ្នាទៅចាំគ្នាបញ្ចូលប្រាប់ឯងម្ដងទៀតព្រោះមេរៀនថ្ងៃនេះពិបាកគួរសមតែគ្នាដល់មកទៅផ្ទះហើយនាងអើយតើនៅយូរនឹងដឹងតើកូនទៅស្នើក្រេ9ឲ្យស្ដាប់ទៀតហើយគ្នាចង់ទៅបង្រៀននៅក្នុងផ្ទះឯងដែរតែគ្នាមិនហ៊ានចូលទេព្រោះតើទៅការមុនម្ដងគាត់ដូចមិនពេញចិត្តឲ្យគ្នាចូលសោះអញ្ចឹងហើយមានតែទៅផ្ទះគ្នារៀនមួយផ្លែទៅគ្នាបញ្យល់តន្តិចឯងចេះហើយអញ្ចឹងទៅមួយផ្លាត់ក៏បានដែរប្រហែលជាមិនអីទេអញ្ចឹងនិយាយចប់ធីកាក៏បានដើរចេញទៅផ្ទះរបស់នាតដើម្បីឲ្យនាតពន្យល់មេរៀនបន្ថែមថ្ងៃនេះរៀនបានមួយសន្ទុះអុយនាតគ្នាយកតែប៉ុណ្្នឹងបានហើយគ្នានៅយូរទៀតមិនបានទេលើកកន្លះម៉ោងហើយធីកាក៏បានដើរចេញទៅផ្ទះទាំងប្រញាប់ប្រញាល់កើយបបាក់អីក៏បបាក់ម្ល៉េះគៀបគ្នាពេកអញ្ចឹងពូមីងបើខ្ញុំវិញទៅបួសធ្វើដូនជីវ័យក្មេងបាត់ហើយម៉ោង 3:30 នាទីពួកគេក៏បានបញ្ចប់ការសិក្សាហើយធីកាក៏បានត្រឡប់ទៅផ្ទះវិញគ្រាន់តែទៅដល់ផ្ទះមិនទាន់បានស្រួលពូលផងក៏ស្រាប់តែមើលម៉ោងម៉ោងប៉ុន្មានហើយនឹងម៉ោងចេញពីរៀនក្នុងការវិភាគត្រឹមម៉ោង3ទេហើយមិនបានជីកូនដើរលេងលើដល់ម៉ោង3កន្លះអញ្ចឹងដើរដល់ណាជាមួយអាណាមានតាប៉ាកូនទៅផ្ទះនេះគេបញ្យលមេរៀនបន្ថែមតាប៉ាព្រោះកូនរៀនថ្ងៃនេះអត់ចូលទេមិនបានជារៀនមិនចូលចឹងធីកាម៉ាក់មិនដែរឲ្យកូនពិបាកឡើយដឹងតែទៅរៀនមកផ្ទះញ៉ាំបាយចូលគេងស្រួលប៉ុណ្ណឹងហើយរកអីទៀតហើយម៉ាក់មានកូនស្រីមួយនេះប្រហែលជាចោលលុយហើយមើលទៅធីកាគេមិននិយាយអ្វីទាំងអស់ហើយក៏បានដើរចេញទៅដើរចេញមិនទាន់ផត់ផងប៉ារបស់ធីកានិយាយមើលវិក្មឺតមើលវិក្មឺតម៉ាក់វាមិនស្ដីតបឯងមួយម៉ាត់ហើយផ្កើនដើរទៅទៀតដើរលេងលើម៉ោងហើយមើលវាធ្វើរឹកស្អែកអត់ឲ្យលុយចាយពេញមួយថ្ងៃឲ្យតែប៉ុណ្ណឹងដើរលេងលើម៉ោងចឹងធីកាគេក៏បានដើរចូលទៅក្នុងបន្ទប់បាត់ទៅ
នាងពិបាកចិត្តយ៉ាងខ្លាំងព្រោះតែម៉ាក់ប៉ារបស់នាងមិនយល់ពីនាងនឹងតែងតែគៀបនាងបែបនេះរាល់ថ្ងៃស្អែកឡើងធីកាក៏បានទៅរៀនដូចសពមួយដងគេមានមិត្តភក្តិពីរនាក់ទៀតដែលមានឈ្មោះថាលីសានិងកាភីមធីកាឃើញឯងរាល់ថ្ងៃមកដូចស្អុយស្អុយដល់ហើយមិត្តភក្តិមកមិនរីកអញ្ចឹងប្រយ័ត្នដកសង្សារមិនបានវើយធ្វើមកឲ្យស្រស់ស្រស់ដូចគ្នាណែបានប្រុសវិចោមកាភីមយើងខ្ពើមនាងខ្លាំងណាស់កុំតែចិត្តសំណប់ចិត្តយើងពេកធីកាចាញ់ពីរៀនតែលេងផ្ទះគ្នាអត់គ្នានៅតែម្នាក់ឯងទេអបសក់ណាស់ម៉ាក់តារបស់គ្នាទៅខេតពីអាទិត្យមកគាត់ត្រឡប់មកវិញអូអត់ទេលីសាគ្នាទៅអត់ការទេគ្នាត្រូវទៅផ្ទះវិញព្រោះប៉ាម៉ាក់គ្នាឲ្យគ្នាដើរលេងទេងាប់បាយគ្រាន់តែទៅលេងផ្ទះមិត្តភក្តិហ្នឹងក៏ខុសដែរអូលីសានោះគ្នាមិននៅផ្ទះម្នាក់ឯងអញ្ចឹងហើយគ្នាគាត់តែចង់បានគ្នាគាត់កែអបសក់ហ្នឹងណាខ្ញុំក៏ទៅដែរទៅទាំងអស់គ្នាទៅហីមិនដឹងជាប៉ាម៉ាក់ស្អីទេចុះមិនខំកូនទុកក្នុងបន្ទប់ហ្មងទៅបើគ្នាវិញរត់ចេញពីផ្ទះញូណាស់បាត់ហើយទៅរកសេចក្តីសុខនិងសេរីភាពតែគ្នាចង់បានវិញមិននៅនាំតែតម្បាយទ្រូងអញ្ចឹងទេអត់បានពិតមែនណាសុំទៅផងលីសានិងភីមគ្នាចង់ទៅណាស់តែមិនអាចអញ្ចឹងគ្នាទៅហើយណាទីកាក៏បានដើរចេញទៅផ្ទះបាត់ទៅនៅតាមផ្លូវខ្ញុំឥឡូវនេះមិនក៏រៀងអត់ចេះសិនអញ្ចឹងណោះខ្ញុំមានអារម្មណ៍ថាធុញថប់ខ្លាំងណាស់មួយសន្ទុះក្រោយមកធីកាក៏បានដើរទៅផ្ទះរបស់នាងសំពីតច្រំដែលនៅតែបន្តផ្ដាល់មកឲ្យនាងអឺធីកាមកដល់ពេលល្មមទូរស័ព្ទប៉ាទិញឲ្យថ្ងៃមុនយកមកឲ្យប៉ាវិញភ្លាមប៉ាសុំដកទុកសិនយកធ្វើអីប៉ាអញចេះពេលហ្នឹងធ្វើអីកើតតែម្ដងសឹងតែមិនចង់លឺផងម៉ាក់ឈប់ឲ្យប្រើទូរស័ព្ទហើយវវទៅលួចញាយគ្នាជាមួយនឹងអាណាហ្មងបានជាឲ្យតែមកដល់ផ្ទះសងំនៅតែក្នុងបន្ទប់អត់ទៅណាសោះអញ្ចឹងកូននៅមើលមេរៀននឹងណាម៉ាក់រាល់ថ្ងៃនេះរៀនមិនសូវចេះផងមានពេលណាតែញាយគ្នានោះហើយទូរស័ព្ទលេងអីក៏មិនកើតផងម៉ាក់ក៏ភ័យខ្លាំងម្ល៉េះម៉ាក់កុំប្រកែកឲ្យទូរស័ព្ទមកហើយស្អែកមិនបាច់ឲ្យនរណាមកយកទេប៉ាម៉ាក់ជូនទៅរៀនមកវិញបើគ្មានអីទេទេអង្គុយចាំប៉ានៅក្នុងសាលានឹងហើយចាំប៉ាទៅយកបើមិនធ្វើអញ្ចឹងទេចេញពីរៀនដើរលេងរហូតខ្លួនឯងប៉ាម៉ាក់កូនធំហើយប៉ាម៉ាក់កំបិតសិតកូនខ្លាំងពេកបានអត់កូនមិនដែលធ្វើឲ្យប៉ាម៉ាក់ពិបាកចិត្តតាំងពីដើមតែប៉ាម៉ាក់នៅតែមិនយល់ពីកូនទៀតពេលខ្លះកូនចង់ទៅរៀននៅផ្ទះមិត្តភ័ក្តិបន្ថែមក៏ទៅមិនបានព្រោះតែកូនត្រូវមកផ្ទះឲ្យទៀងពេលកុំឲ្យចេះតមត់ជាមួយនឹងចាស់ចាស់ណាទីកាម៉ាក់ប្រដៅកូនអត់ស្ដាប់ទេហីដោះស្លាប់ហើយកូនឯងនេះទីកាក៏បានដើរទៅចូលក្នុងបន្ទប់គេងរបស់គេទាំងពិបាកចិត្តខ្ញុំហត់ហើយប៉ាម៉ាក់ឲ្យកូនសុំទោសផងតែកូនជាកូនមិនល្អមិនស្ដាប់បង្គាប់អ្នកទាំងពីរកូនមិនដែលធ្វើឲ្យអ្នកទាំងពីរសប្បាយចិត្តឡើយបើសិនជាកូនមិននៅប្រហែលជាប៉ាម៉ាក់សប្បាយចិត្តជាងនេះទៀតកូនលាអ្នកទាំងពីរសិនហើយនិយាយចប់ធីកាក៏បានដើរចេញពីផ្ទះទៅតាមទ្វារក្រោយទៅរកមិត្តភ័ក្តិរបស់នាងតែមិនមែនជានាតឡើយព្រោះថានាតគេនៅជាមួយនឹងគ្រួសារធីកាក៏បានដើរសំដៅទៅផ្ទះរបស់លីសាលីសាឲ្យគ្នាសំដៅផ្ទះឯងផងគ្នារត់ចេញពីផ្ទះហើយមិនដឹងជាទៅណាទេគ្នាហត់ណាស់អាយ៉ាសម្រាប់ចិត្តច្បាស់ហើយអីគ្នាចាំឯងយូរហើយយកឲ្យវ៉ាន់ទៅទុកទៅចាំស្អែកគ្នានាំឯងទៅដើរលេងម្ដងឯងមិនដែលដើរលេងទេមើលទៅតើតែម្ដងទៅឲ្យស្គាល់ថាដើរលេងជាមួយមិត្តភក្តិវាសប្បាយយ៉ាងណាហើយចាំយើងចូលរៀនវិញក៏វាមិនតខុសអីដែរមែនទេតែគ្នា
្នាម៉ោះតែស្គាល់អីទេតែរៀបចំអីវ៉ាន់ទៅបន្ទប់គ្នាខាងមុខនោះទៅធីកាក៏បានមកនៅជាមួយលីសាទៅស្អែកឡើងលីសាក៏បាននាំធីកាទៅដើរលេងសប្បាយជាមួយនឹងភីមថ្លែងពីម្ដាយឪពុករបស់ធីកាវិញគាត់មិនបានឃើញកូនស្រីគាត់ចេញពីក្នុងបន្ទប់ឡើយគាត់ក៏បានចូលទៅក្នុងបន្ទប់ហើយស្លុតយ៉ាងខ្លាំងគាត់បានឃើញសម្បត្តិមួយច្បាប់របស់ធីកាដែលបន្សល់ទុកមកឲ្យគាត់ប៉ាវីធីកាធីកាគេទៅចោលយើងហើយប៉ាវីតាំងស្មារតីឡើងម៉ាក់វីចាំខ្ញុំឲ្យប៉ូលីសតាមរកនាងម៉ាក់វីកំភៃអីមកពីយើងមកពីយើងគៀបគ្នាខ្លាំងពេកឥឡូវគ្នាទ្រាំនៅលេងបានហើយធីកាត្រឡប់មករកម៉ាក់វិញមកកូនរយៈពេលដែលធីកាបានរត់ចោលផ្ទះទៅរស់នៅជាមួយនឹងលីសាគឺនាងមិនដែលបានទៅសាលារៀនឡើយនាងត្រូវបានលីសានិងភីមអូទាញឲ្យភ្លើតភ្លើនដើរលេងសប្បាយហឺហាមិនខ្វល់ពីអ្វីទាំងអស់ព្រោះតែធីកាមិនដែលស្គាល់ការសប្បាយទាំងអស់នោះឡើយរហូតដល់ថ្នាក់សេពគ្រឿងញៀនថ្ងៃមួយធីកាបានជួបជាមួយនឹងនាងដែលជាអតីតកល្យាណមិត្តរបស់គេធីកាឯងទៅណាប៉ុន្មានថ្ងៃហ្នឹងគ្នាបារម្ភពីឯងសឹងអីគ្នាខំទៅរកឯងដល់ផ្ទះតែពូមីងថាឯងរត់ចេញពីផ្ទះបាត់ហើយហើយមិនបានជាឯងមិនមករកគ្នានាតបើឯងនៅរាប់អានយើងឯងកំប្រាប់តាមម៉ាក់ថាឯងជួបយើងឲ្យសោះណានិយាយចប់ធីកាក៏បានដើរចេញពីនាតបាត់ទៅពូមីងអើយពូមីងនេះហើយលទ្ធផលដែលពូមីងចង់បានពូមីងគៀបសង្កត់គ្នាខ្លាំងពេកឥឡូវគ្នាប្រែតែជាអញ្ចឹងតែជាកំហុសអ្នកណាធីកាអើយមិនគួរសោះនៅថ្ងៃមួយសមត្ថកិច្ចបានចុះទៅបង្ក្រាបកន្លែងសេពគ្រឿងញៀនមួយកន្លែងក្នុងនោះគឺដោយទាំងអ្នកទាំង3ដែរពួកគេភិតភ័យយ៉ាងខ្លាំងការបង្ក្រាបរបស់ប៉ូលីសបានធ្វើឲ្យមានការផ្សព្វផ្សាយពេញបណ្ដាញសង្គមរហូតដល់ធ្វើឲ្យសាយភាយព័ត៌មានដល់ប៉ាម៉ាក់របស់ធីកាឯងកូនតើនេះធីកាតើម៉ាក់វាអូធីកាពិតមែនមិនបានជាដល់ថ្នាក់នឹងកូនស្រីម្ដាយតោះតោះប៉ាវាតរធីកាគ្នាមិនបានជាខ្លាចប៉ុណ្ណាទេក្រាន់តែទៅដល់ប៉ុស្តិ៍ប៉ូលីសភ្លាមធីកាស្ទុះរត់មករកប៉ាម៉ាក់របស់គេប៉ាម៉ាក់ជួយកូនផងកូនដឹងខុសហើយកូនមិនធ្វើបែបនេះទៀតឡើយកូនស្រីមិនបានជាកូនទៅជាបែបនេះអញ្ចឹងកូនអោកូនស្រីប៉ាប៉ាមិនគួរដាក់គំនាបកូនរហូតដល់ខ្លាចជាបែបនេះសោះនិតបានប្រាប់ប៉ាអស់ហើយកូនប៉ាមិនដែលធ្វើឲ្យប៉ាពិបាកចិត្តម្ដងណាឡើយកូនមិនដែលលួចដើរលេងសោះប៉ាម៉ាក់ជាអ្នកបង្ខំកូនរហូតដល់តលច្រកហើយរត់ចោលផ្ទះទៅសេពគប់មិត្តភ័ក្ដិមិនល្អប៉ាម៉ាក់មិនគួរធ្វើឲ្យកូនធ្លាក់មកដល់ដំណាក់កាលនេះសោះប៉ាម៉ាក់កូនដឹងខុសហើយកូនមិនគួរណារត់ចោលផ្ទះទាំងដែលខ្លួនមានប៉ាម៉ាក់មានការហូបចុកល្អបែបនេះសោះកូនជាកូនមិនល្អកូនឈប់ធ្វើបែបនេះទៀតហើយពេលនេះកូនទៅបន្សាបជាតិគ្រឿងញៀនសិនចុះប៉ាម៉ាក់នឹងនាំកូនទៅផ្ទះវិញប៉ាម៉ាក់នឹងមិនគៀបសង្កត់ផ្ដោសម្ពាធដល់កូនទៀតឡើយប៉ារៀងហើយប៉ានឹងឲ្យកូនស្រីប៉ារៀនប៉ានឹងបដូរទម្លាប់បដៅកូនដូចម្ដាយឪពុកស្រីនាតវិញត្បិតតែគេជាអ្នកលក់ត្រីតែគ្រួសាររបស់គេអប់រំកូនគេបានល្អណាស់ចាចាអរគុណប៉ាកូននឹងមិនធ្វើបែបនេះទៀតឡើយកូនសន្យាធីកាក៏បានទៅបន្សាបគ្រឿងញៀនដែលចូលទៅក្នុងមណ្ឌលអប់រំកែប្រែហើយក៏ត្រឡប់មករស់នៅជាមួយប៉ាម៉ាក់របស់នាងវិញចំណែកឯប៉ាម៉ាក់របស់ធីកាក៏ចាប់ផ្ដើមកែទម្លាប់របស់ខ្លួនដោយលែងគៀបសង្កត់បំបិទសិទ្ធិសេរីភាពធីតានិងព្រៀងប្រដៅធីតាទៅតាមរូបភាពដ៏ល្អប្រសើរវិញ